ជម្រាបសួរសួស្តីអ្នកទស្សនា Channel YouTube ដើមឈើ1000ទាំងអស់គ្នាហ្នឹងហើយថ្ងៃហ្នឹងខ្ញុំមានរុក្ខជាតិព្រៃមួយប្រភេទមកបង្ហាញដល់អ្នកគ្នារុក្ខជាតិនេះគេហៅថាដើមរកាមកតាមបណ្ដាជាតិហ្នឹងនេះដើមនេះដើមរកាណាអ្នកទាំងអស់គ្នានេះគេហៅថាដើមរកាអ្នកដែលគេចិត្តនិយាយថាឡើងរកាដែករកាដែកណាដើមរកាគឺវាមានបន្លាបែបហ្នឹងអ្នកទាំងអស់គ្នាឃើញបន្លាដើមរកាហ៎ដើមវាធំខ្ពស់មូលទៅលើហ្នឹងថាប់ធំហើយមានបន្លាគេហៅថាបន្លារកាណានោះឃើញបន្លាវាជុំវិញដើមតែម្ដងដែលគេចិត្តនិយាយថាឡើងរកាដែកឡើងរកាដែកនេះដោយសាររកាហ្នឹងវាមានបន្លាអញ្ចឹងហើយនេះគឺស្លឹកវាដើមវាគឺសាច់វាធូទេដូចដើមកយហ្នឹងវាឆាប់ធំហើយវាតែថាខ្ពស់ទៅលើណាតោះឥឡូវទៅលំអិតទៅមើលគៀកមួយខ្ញុំទាំងអស់គ្នាហ្នឹងហើយនេះអ្នកទាំងអស់គ្នាសាច់ដើមរបស់វាណាធំត្រង់ណាមកគុំនេះដើមរកា4 5ដើមដែលវាដុះចេញពីគល់ព្រៃមកណាហើយដើមវាឆាប់ធំ4 5ឆ្នាំហ្នឹងធំមកអោបហើយខ្ពស់ទៅលើដើមវាខ្ពស់ឡើង10 20 ម៉ែត្រទៅលើអីទៅដើមនេះ10 ម៉ែត្រជាងអ្នកទាំងអស់គ្នានេះដើមរកាមួយដើមមកគុំនេះអញ្ចឹងហ្នឹងហើយគឺដើមរកាលក្ខណៈវាគឺបន្លាចេះអ្នកនរគ្នាស្គាល់ហើយមែនទេដើមរកាហ្នឹងបន្លារកាហ្នឹងហើយនៅទីតាំងនេះព្រៃច្រើនណាស់នៅតំបន់ភ្នំណាសវោជាងគេដើមរកាហ្នឹងហើយនៅតំបន់ភ្នំនេះស្លឹកវាសន្តានចេះអ្នកនរគ្នាឃើញទេស្លឹកវាដូចកណ្ដឹងគេហៅថាប្រភេទដើមលុយណាស្តៀងកណ្ដឹងដើមលុយហ្នឹងហើយស្លឹកវាមួយធាងវែងហ្នឹងធាងវាប៉ុនចង្កឹះហ្នឹងវាមានបែកស្លឹក4 5ចុំវិញស្លឹកវាអញ្ចឹងដូចដើមលុយយើងអញ្ចឹងដែលគេនិយមដាំលំអស្លឹកវាដូចដើមលុយអញ្ចឹងវែងប្រហែលជាមួយទឹកកន្លះតាមតូចតាមធំហើយវាដុះមកចុងវាមានស្លឹកនៅអាជុំមែកចុងចាអញ្ចឹងអាហ្នឹងដើមរកាគឺអញ្ចឹងហើយនោះបន្លាដើមរកាហើយដើមនេះខ្ពស់ប្រហែលជា5 10 ម៉ែត្រទេទៅលើព្រៃជ្រៅណាចឹងនេះគឺជាដើមរកាដែលគេនិយមថាឡើងរកាដែកហ្នឹងវាពិបាកយ៉ាងណាដោយសារវាបន្លាជុំវិញហ្នឹងនឹងឡើងយ៉ាងម៉េចទេនេះដើមរកាហ្នឹងអញ្ចឹងអាហ្នឹងខ្ញុំដើរព្រៃមកលេងព្រៃភ្នំមកបានឃើញដើមរកាមួយដើមធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាមើលណា share ពីដើមរកាដើមវាស្លឹកដូចដលងមីណាអ្នកទាំងអស់គ្នាធាងវានេះដូចដលងមីមែនតើស្តៀងទៅនឹងដលងមីដែលជាដើមរកានឹងឯងហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំគឺថ្ងៃហ្នឹង share ចែករំលែកអំពីដើមរកាមួយដើមនៅព្រៃភ្នំសម្បូរដើមហ្នឹងសាច់វាផុយធូទេអ្នកទាំងអស់គ្នាតែគេស្គាល់វាឈ្មោះវាល្បីដោយសារតែបន្លាជុំវិញវាហ្នឹងដែលគេហៅថាដើមរកាហ្នឹងនៅព្រៃភ្នំសម្បូរដើមរកាហ្នឹងមើលទៅឃើញពីចង្ងាយហ្នឹងស្គាល់បាត់ហើយឃើញបន្លាវានោះអញ្ចឹងវីដេអូមួយនេះគឺឲ្យអ្នកទាំងអស់គ្នាស្គាល់ពីដើមរកាហើយបើប្រភពឈ្មោះបរទេសចាំមើលខ្ញុំដាក់ក្នុងចំណងជើងដល់ខាងហ្នឹងវាអត់មានផ្កាមានផ្លែអ្នកទាំងអស់គ្នាផុតផ្កាផុតផ្លែអស់ចឹងវីដេអូខ្ញុំមួយហ្នឹងមានតែប៉ុណ្្នឹងទេសិនជាអ្នកទាំងអស់គ្នាចូលចិត្តវីដេអូតាក់ទងនឹងរុក្ខជាតិអាចជួយចុច like និង subscribe មួយដើម្បីទទួលបានវីដេអូផ្សេងទៀតនៅក្នុងប្រទេសយើងណាអូខេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូន